ក្បួនសារ៉េជញ្ជីង1តោន3តោនឲ្យត្រឹមត្រូវផ្សារភ្នំពេញមានបោះដុំនិងរាយជញ្ជីងគ្រប់ប្រភេទដំបូងត្រូវចុចកុងតាក់បើកហើយចុចប៊ូតុង0ឲ្យជាប់រហូតដល់ចេញអក្សរ S0 នៅលើអេក្រង់បន្ទាប់មកចុចប៊ូតុងពណ៌បៃតងដើម្បីចុចលេខកូដចុចព្រួញឡើងដើម្បីឡើងលេខហើយ password គឺលេខ101ហើយចុចប៊ូតុងពណ៌បៃតងដើម្បី confirm រកទម្ងន់មួយណាដែលជាក់លាក់ហើយយកមកធ្វើជា sample ចុចប៊ូតុងពណ៌បៃតងម្ដងទៀតដើម្បីដាក់ទម្ងន់ដែលយល់ថាជាក់លាក់ច្បាស់សម្រាប់គាត់នេះគឺគាត់ដាក់ដុំដែក40គីឡូបើអ្នកទាំងអស់គ្នាមានទម្ងន់ខុសពី40គីឡូក៏បានដែរសំខាន់ឲ្យតែទម្ងន់មួយហ្នឹងគឺច្បាស់ជាក់លាក់ហើយមកចុចទម្ងន់របស់យើងនៅលើអេក្រង់ចារបស់គាត់គឺ40អញ្ចឹងគាត់ត្រូវចុចធ្វើម៉េចឲ្យចេញលេខ40ទៀងផ្ទាត់នៅលើអេក្រង់ថាទម្ងន់នឹងត្រឹមត្រូវឬនៅត្រូវហើយចុចប៊ូតុងបៃតងមួយសារទៀតរួចលើកទម្ងន់យកទៅដាក់នៅលើជញ្ជីងឲ្យចំកណ្ដាលបន្ទាប់មកយើងអាចមកមើលលេខនៅលើអេក្រង់បានថាពិតជា40គីឡូមែនបើសិនជាត្រឹមត្រូវហើយសូមចុចប៊ូតុងពណ៌បៃតងជាចុងក្រោយរួចជាការបើចង់ធ្វើតេស្តអាចលើកទម្ងន់នឹងចេញហើយយើងថ្លឹងរបស់អីផ្សេងបាន។